បើជើងមេឃនៅឆ្ងាយសពសត្វទាំងគូទាំងឡាយសប្បាយឆ្លងវេហាឃុំវ័យមនុស្សឆ្លួតតែគ្នាចងកម្មចងពៀរវេរីចិនដាសាមានលេះណាគេងទៅគេងទៅពើប្រលឹងជាតិនឹងអាពពមែនហើយតែកុំអង់សង្ឃឹមឡើយឬទេខ្យល់បក់រំភើយសត្វឆ្លើយគេលួងលោមយើងបើយើងសាងអំពើល្អអំពើល្អសងវិញមិនខានខំសាងកុសលគឺសាងសុខសានឈ្នះចិត្តសាមាននៅថ្ងៃមួយសងខាបើយើងនៅមានវាងស្នាជីវាកុំអស់សងខឹមមេឃស្រឡាំងក្រោយភ្លៀងរលឹមខ្លាចវៃមិនហ៊ានញញឹមសងខឹមថ្ងៃមួយមិនខានបាទដូច្នេះអឺគឺថាបទចម្រៀងនេះបានបង្ហាញថាមេឃទោះបីជាភ្លៀងរលឹមប៉ុន្តែវាគង់នឹងស្រឡះវិញហើយបើទោះជាភ្លៀងក៏វានឹងបើកថ្ងៃវិញដូចជាជីវិតយើងដែរគឺជួងកាលទៅគឺអាចនឹងពិបាកប៉ុន្តែយើងជឿថាថ្ងៃណាមួយវានឹងធូរប្រសើរឡើងឲ្យតែយើងខិតខំព្យាយាមកុំបោះបង់ដូចថាបាត់បង់អីឲ្យបាត់បង់ចោះកុំឲ្យតែបាត់បង់ក្តីសង្ឃឹមមនុស្សលោកបើបាត់បង់ក្តីសង្ឃឹមហើយគឺថារកអ្វីទីពឹងគ្មានទេធ្វើការក៏គ្មានកម្លាំងចិត្តគ្មានកម្លាំងកាយអ្នកខ្លះខ្ជិលនឹងហូបបាយទៅទៀតបាទសង្ឃឹមថាបងប្អូននឹងរីករាយជាមួយនឹងបទចម្រៀងនេះទាំងអស់គ្នាហើយខ្ញុំសូមជ្រៀងអាកន្លែងបន្ទោម្ដងទៀតបើយើងសាងអំពើល្អអំពើល្អសងវិញមិនខានខំសាងកុសលគឺសាងសុខសានឈ្នះចិត្តសាមានក្នុងថ្ងៃមួយបើយើងនៅមានសង្ខារបើយើងនៅមានវិញ្ញាណស្នាជីវាកុំអសងខឹមមេឃស្រឡាំងក្រោយភ្លៀងរលឹមខ្លាចវៃមិនហ៊ានញញឹមសង្ឃឹមថ្ងៃមួយមិនខានបាទសូមអរគុណបងប្អូនដែលបានចូលរួមស្ដាប់កំសាន្តនៅពេលនេះខ្ញុំបាទភិរុមសូមអរគុណសូមជម្រាបលា